ខ្ញុំប្រករណាអាភិបភិក្ខុសិនសរិទ្ធនោះនៅទីក្រុងសេរី British Columbia ប្រទេសកាណាដាក្នុងឱកាសនេះអាភិបនឹងបានឱកាសដើម្បីនៅសម្ដែងថ្លែងបញ្ជាក់នៅពិធីកម្មនៅក្នុងពុទ្ធសាសនាជាដំបូងអាភិបសូមនមស្ការចំពោះប្រជុំ3ដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ផងដែរដែលជាអ្នករាប់អានពុទ្ធសាសនាហើយបានអញ្ជើញមកយ៉ាងកកកលដើម្បីនឹងប្រពៃពិធីបុណ្យមាឃបូជាបុណ្យមាឃបូជាតាមពិតទៅជាបុណ្យមួយសំខាន់ណាស់នៅក្នុងពុទ្ធសាសនាប៉ុន្តែដោយឡែកមិនសូវជាជាប់លាប់ជាប់ពាក់ពិនមិនទៅនឹងប្រពៃនៃរបស់ជាតិក៏ខេមរៈជនទាំងឡាយក៏បានគិតថាបុណ្យនេះមិនសូវសំខាន់អញ្ចឹងនៅក្នុងឱកាសនេះដើម្បីឲ្យញាតិញោមទាំងអស់បានយល់ពីការឬក៏ពិធីកម្មនៅក្នុងពុទ្ធសាសនាតេតងនៅបុណ្យមាឃបូជាសូមភាពសូមឱកាសដើម្បីបញ្យល់ខ្លះៗសង្ខេបអមទៅដោយបទកំណាព្យឬក៏បុរាណភាសិតខ្លះៗដែលបានតាក់តែងឡើងដើម្បីបានជាពុទ្ធបូជានៅក្នុងឱកាសនេះនៅក្នុងការឬក៏សេចក្តីពាក្យថាបូជាគឺមានសេចក្តីថាជាការលះនៅវត្ថុអ្វីមួយទៅដល់អ្នកដទៃដែលមិនប្រកបទៅដោយបាបអកុសលទាំងឡាយឬក៏ដែលមិនប្រកបទៅដោយជាប់ជាប់ពាក្យទៅគេលះទាំងឡាយនៅក្នុងខណ្ឌសន្តានគឺជាការបូជាមួយដល់បរិសុទ្ធនៅក្នុងសាសនាដតីប្រសិនបើយើងអត់បានស្ដាប់ឬក៏អត់បានសិក្សាឲ្យយល់ឬក៏ចម្រើនសាសនាដតីយើងភាគច្រើនតែងតែឃើញនៅទស្សនវិជ្ជាផ្សេងៗរបស់សាសនាដតីដោយការជឿជាប់ទៅលើសាសនារបស់គេគេហ៊ានលះបង់បូជាជីវិតរបស់គេទៅដល់សាសនារបស់គេឬក៏សាសនារបស់គេនេះគឺជាទង្វើមួយមិនកប3ផងដែរនៅក្នុងពុទ្ធសាសនាជំនឿការជឿទាំងឡាយទាំងពួងគឺកើតឡើងដោយការប្រព្រឹត្តរបស់ខ្លួនឯងប៉ុន្តែដោយឡែកសាសនាដទៃយើងឃើញទៅការជឿការគោរពស្រឡាញ់បូជាចំណុចនៃការកើតសាសនាភាគច្រើនដោយការបបួលដោយការបង្ខំដោយការបញ្ជាឬក៏ដោយការភ័យខ្លាចសាសនាណាក៏ដោយបើសិនបើកើតនៅទង្វើបែបនេះគឺជាការជឿមួយដែលមិនបរិសុទ្ធដែលកើតឡើងនៅក្នុងខណ្ឌសន្តានរបស់ខ្លួនឬក៏បើសិនបើជឿទៅដោយការភ័យហើយមកជឿនៅសាសនាហ្នឹងក៏ជាចំណុចមួយដែលមិនអោយបុគ្គលហ្នឹងស្ថិតនៅក្នុងបញ្ញាឬក៏ជឿប្រកបទៅដោយបញ្ញាដែរអញ្ចឹងបានថានៅក្នុងពុទ្ធសាសនាបើសិនបើយើងជឿទៅលើអ្វីមួយឬក៏ជឿមកលើពុទ្ធសាសនាគួរក៏3ឬក៏ត្រូវសិក្សាត្រូវបង្អង់នៅពាក្យរៀនបដៅរបស់សាសនាអង្គហ្នឹងដើម្បីយកមកសិក្សាកែប្រែជីវិតរបស់យើងគំនិតចិត្តរបស់យើងឲ្យកាន់តែប្រសើរឡើងនេះជាចំណឿនៅក្នុងពុទ្ធសាសនាត្រឡប់មកវិញការបូជានៅក្នុងពុទ្ធសាសនាគឺជាការបូជាមួយដល់ប្រសាទដោយប្របីដែលកើតឡើងនៅក្នុងខណ្ឌសន្តានមិនជាប់ជាប់ទៅនឹងអ្វីមួយ
ប៉ុន្តែការបូជាក្នុងនាមពុទ្ធសាសនិកអ្នករាប់អានពុទ្ធសាសនាយើងធ្លាប់សូត្រធ្លាប់សូត្រដល់ពីរោះឬក៏វែងចាំចេះស្ទាត់អ្វីជាដើមប៉ុន្តែយើងអត់ដឹងថាតើបូជាយ៉ាងម៉េចដើម្បីឲ្យត្រូវនេះក៏ជាការរក្សាឬក៏ការពារនៅពុទ្ធសាសនាផងដែរទី1លោកសំដែងអំពីការសិក្សាពីការបូជានៅទ្រឹស្ដីបានដល់យើងផ្ដោតតាំងពីការស្ដាប់តាំងពីការសិក្សារៀនសូត្រនៅពុទ្ធវិជ្ជាពីបដោរបស់ព្រះសម្មាសម្ពុទ្ធទោះបីជាយើងមិនសិក្សាបានល្អល្អន់ឲ្យជាក់ច្បាស់យ៉ាងណាក៏ដោយក៏ប៉ុន្តែនៃសេចក្តីឬក៏ចំណុចសំខាន់គម្ពីរឬក៏បានស្ដាប់ពីបុគ្គលដែលជាបណ្ឌិតក៏ដោយយើងយកមកត្រិះរិះពិចារណាហើយយកខ្លួនយើងឲ្យស្ថិតនៅក្នុងមាគ៌ាហ្នឹងក៏ជាការបូជាមួយដែរបន្ទាប់មកការបូជាហ្នឹងគឺយើងត្រូវបប្រតិបត្តិទី2គឺត្រូវបប្រតិបត្តិបន្ទាប់ពីយើងសិក្សារៀនសូត្រហើយយើងបូជាឲ្យយល់មិនមែនថាធម៌នៅតែក្នុងទូឬក៏ប្រតែបីដកនៅក្នុងទូសភុនៅក្នុងគៀបឬក៏នៅក្នុងបន្ទប់ចាក់សោប៉ុន្តែកាយរបស់យើងអត់បានចូលឲ្យដល់ពាក្យព្រាបណ្ដារបស់ព្រះសម្មាសម្ពុទ្ធទេគឺមិនឈ្មោះថាការបូជាចំណុចទី2ទេគឺអញ្ចឹងយើងត្រូវចូលដល់ចំណុចទី3គឺជាការសំខាន់ផងដែរនៅក្នុងការដែលយើងបានសិក្សាឬក៏នៅក្នុងការដែលយើងបានចូលទៅដល់មានសេចក្តីថាបប្រតិបត្តិយល់ពីទង្វើយល់ពីជីវិតប្រចាំថ្ងៃដែលប្រព្រឹត្តទៅមានការប៉ះទង្គិចមានការបាបអកុសលសសល់ឬក៏ស្ថិតនៅក្នុងកណ្ដាលអ្វីក៏ដោយគឺយើងតាមឲ្យទាន់នេះបន្ទាប់មកយើងនឹងឃើញផលក្នុងការប្រតិបត្តិធម៌ទោះបីជាមកវត្តអារាមអ្វីក៏ដោយយើងមិនបានរំពឹងគិតថារបស់នេះយើងមកទៅយើងបានរបស់នេះភាសាអីទេប៉ុន្តែនៅក្នុងពុទ្ធសាសនាគឺជាការផ្លាស់ប្ដូរទង្វើដែលមិនកប់បីមួយចំនួនឲ្យទៅជាការប្រសើរជាការអភិវឌ្ឍឬក៏ធ្វើឲ្យចិត្តរបស់យើងនឹងមានការផ្លាស់ប្ដូរស្ថិតនៅក្នុងវិគាមួយដ៏ត្រឹមត្រូវហើយយើងបានផលដែលគឺសេចក្តីសុខនឹងឯងចំណុចសំខាន់ទី4គឺមានសេចក្តីថាការបូជាមានការផ្ដល់ការណែនាំទៅដល់អ្នកដទៃឲ្យយល់ពីចំណុចសំខាន់របស់ពុទ្ធសាសនាទោះបីជាគេការសួរប្រកបដោយការចាញ់ចាស់ឬក៏មេនាយមើលថោកសាសនារបស់យើងក៏ដោយប៉ុន្តែយើងជាយាមពន្យល់ណែនាំថានេះចំណុចនេះព្រះសម្មាសម្ពុទ្ធទ្រង់សំដែងអញ្ចឹងហើយអ្នកឯងយល់ខុសហើយឬក៏អ្នកឯងយល់អញ្ចឹងជារឿងរបស់អ្នកឯងទេចំណុចសំខាន់ដែលយើងចង់លើកបញ្ជាក់នៅក្នុងឱកាសនេះគឺចង់ឲ្យយើងចេះបញ្ញាបញ្ញុលបន្ទាប់ពីយើងសិក្សាបន្ទាប់ពីយើងបប្រតិបត្តិយើងបានផលឃើញជាក់ច្បាស់ទៅតាមហេតុផលហើយយើងយកមកការពារឬក៏យកមកពៀនបដោទៅដល់អនុជនចំនួនក្រោយទៅដល់ចាស់ប្រតិជាសច្ចៈអំឡេគ្នានេះគឺជាការសំខាន់ក្នុងការបូជាពិតពិតនៅក្នុងពុទ្ធសាសនាពីព្រោះគុណបំណាច់របស់ព្រះសម្មាសម្ពុទ្ធមុននឹងបានប្រាស់គឺពិបាកណាស់ពុទ្ធគឺពិបាកណាស់គឺស្វះស្វែងការសន្សំពីជាតិមួយទៅជាតិមួយដើម្បីឲ្យឃើញនូវសច្ចធម៌ដែលជាធម៌ដ៏ពិតមិនខ្លែងខ្លាយបន្លំទៅដល់យើងទាំងឡាយហើយជាធម៌មួយធ្វើឲ្យសត្វទាំងឡាយរួចចាត់ទុកឬក៏ជាធម៌ទាំងមួយឲ្យសត្វទាំងឡាយបានទៅដល់បរមសុខគេហៅថាសន្តិភពជាដើមពោលគឺព្រះនិព្វានអញ្ចឹងបញ្ញាថឹកដែលព្រះសម្មាសម្ពុទ្ធទ្រង់សន្សំមក4អសង្ខ័យកំរៃ100000កាប់តើចំណាយពេលវេលាដ៏វែងឆ្ងាយដើម្បីស្វះស្វែងដើម្បីឃើញជួបប្រទេសនៅមុខកធនេះ
សទ្ធាធិក8សង្ខាយ100កាប់និងវិរិយធិក16អសង្ខាយ100កាប់តើគុណបរមីដែលព្រះសម្មាសម្ពុទ្ធទ្រង់សន្សំវិយុបណ្ណាដើម្បីឲ្យសត្វទាំងឡាយរួចចាក់ទុកនឹងគឺយើងធ្វើបុណ្យមេកបោជាហ្នឹងគឺយើងរលឹកនឹកគុណតួអង្គព្រះសម្មាសម្ពុទ្ធទោះបីជាព្រះអង្គបរិនិព្វានហើយក៏ដោយលក្ខណៈសំខាន់នៅក្នុងមេកបោជាញាតិញោមទាំងអស់តែងតែបានស្ដាប់តកតងចតុប័ងកសន្តបាទឬក៏តកតងនឹងព្រឹត្តិការណ៍ផ្សេងៗដែលកើតឡើងនៅក្នុងសង្គមឬក៏ប្រទេសជាតិអ្វីសម័យនេះចំណុចសំខាន់នៃការកើតឡើងនៃបុណ្យមេកបោជាទី1គឺជាថ្ងៃពេញបូរមីគឺបុរាណាចារ្យទ្រង់រាប់ខែមិគសេរបស់មេបកុនចេតសាស្រាប់ភរពុទ្ធសុចកដាច់មេខែមិគគឺប្រច័ន្ទគឺច្បាស់ជាខែដតីដតីនេះជាការកប់សកលពីបុរាណាចារ្យហ្នឹងគឺជាន័យត្រង់មួយដែលយើងឃើញប្រច័ន្ទយើងឃើញប្រច័ន្ទគឺគឺថាប្រច័ន្ទគឺល្អណាស់ណាហើយប៉ុន្តែបើប្រៀបធៀបនៅក្នុងន័យប្រធរគឺមានសេចក្តីមិនត្រឹមតែប៉ុណ្្នឹងទេគឺមានន័យសេចក្តីល្អជាងនឹងទៅទៀតគឺគុណសម្បត្តិរបស់ប្រច័ន្ទគឺប្រៀបទៅដល់ធម៌សសំដៅកុសលធម៌ណាសំដៅទៅលើកុសលធម៌ដែលកើតឡើងនៅក្នុងខណ្ឌសន្តានរបស់យើងឬក៏សំដៅនៃការជួបរបស់បណ្ឌិតទាំងឡាយជួបគ្នាក្នុងការសាយភពអ្វីជាដើមប្រសិនបើយើងជួបមនុស្សល្អគេដឹកនាំទៅផ្លូវល្អហើយប្រសិនបើយើងជួបមនុស្សដែលមិនល្អគេដឹកនាំយើងភិកច្រើនគឺទៅក្នុងផ្លូវអាក្រក់អញ្ចឹងប្រចាំសំដៅទៅលើបុគ្គលល្អបណ្ឌិតសពរស់ទាំងឡាយហើយពួកទាំងហ្នឹងគឺចូលចិត្តចូលចិត្តស្ដាប់ចូលចិត្តស្វាស្វែងរកភាពពិតគឺប្រធាននឹងឯងប៉ុន្តែយើងគិតមើលថាប្រសិនបើមិនមែនជាថ្ងៃពេញបរមី15កើតជាខែងឹតមិនតើយើងត្រេកអត់ទេគឺអត់ទេគឺអត់ទេខែងឹតនេះគឺសប្បាយរីករាយចំពោះអ្នកដែលមានចារកម្មជាតាមមានការលូតលាស់គេមិនឃើញនឹងក៏ជាការប្រៀបធៀបចំពោះអកសោធម៌មួយដែរហើយនៅក្នុងថ្ងៃនេះទៀតសោតប្រះភិក្ខុសង្ឃដែលមកជួបជុំគ្នាអត់មានការណាត់ទេសោតសង្ស័យប្រះអរហន្តណាស្របជាអេភិក្ខុដែលបានបំពោះផ្ទាល់ដោយព្រះសម្មាសម្ពុទ្ធតែម្ដងចំនួន1250អង្គមកណាត់មកជួបគ្នាគឺជាសភាមួយដើម្បីការផ្សព្វផ្សាយនៅពុទ្ធសាសនាឲ្យកាន់តែប្រសើរឡើងទៅដល់ពួកសាសវិន័យសាសទាំងឡាយហ្នឹងគឺជាការវិធីការមួយនៅក្នុងពុទ្ធសាសនាហើយចំណុចផ្សេងទៀតក្នុងឱកាសព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងឱវាទបាតុមោកនិងដាក់ប្រជញ្ញយុសង្ខារឱវាទបាតុមោកគឺសំខាន់ណាស់បងគឺធម៌បានធ្វើឲ្យដល់នៅការត្រាស់ដឹងឬក៏ធម៌ដែលធ្វើឲ្យប្រសើរឡើងឬក៏ចូលទៅដល់នៅរតនៈទាំង3មានពុទ្ធពុទ្ធោផ្សំឆ្នាំបន្តពីយើងស្ដាប់ចំណុចល្អល្អអបានល្អល្អវចនាល្អល្អពីព្រះសម្មាសម្ពុទ្ធយើងអាចចូលដល់នោះចូលដល់អបានបានដំណោមានអនាបាតរោគច្បាស់គឺសំដែងពីវិន័យណាដូចជានៅក្នុងប្រទេសជាតិមួយត្រូវតែមានច្បាប់មានវិន័យនៅក្នុងពុទ្ធសាសនាក៏ដូចគ្នាដែរត្រូវតែមានច្បាប់មានវិន័យសម្រាប់បានសោបានសការសាមណេរឬក៏ដូនជីវិន័យសម្រាប់ថាភិក្ខុសង្ឃភិក្ខុនីអ្វីជាដើមណា
ដើម្បីឲ្យឋិតនៅក្នុងមាគាមួយដ៏ប្រសើរក្នុងការប្រតិបត្តិអមចន្ទឬក៏ប្រតិបត្តិឲ្យយើងយល់ចាប់ចិត្តហើយមួយទៀតគឺអវត្តបត្តិមកគឺការសំដែងតកតងនឹងប្រធមតកតងនឹងព្រះអភិធម្មឬក៏តកតងទៅសន្តានបៃតងក្នុងការធ្វើសេចក្តីល្អក្នុងការសិក្សាពីធាតុពិតប្រឡលអតិខមនៅក្នុងខាងសន្តានរបស់យើងឲ្យមានការយល់ចិត្តច្បាស់ការដែលបុជនមានយុទ្ធសង្ខារគឺជាការកំណត់ទោះបីជាព្រះសាស្តាទោះបីជាបុគ្គលណាក៏ដោយគិតថានៅក្នុងមេគានឹងទាំងអស់គ្នានឹងគឺដើម្បីបញ្ជាក់ឲ្យយើងចេះពិចារណានៅអាយុជីវិតសង្ខាររបស់ពួកយើងនៅក្នុងនោះទៀតសោតជាថ្ងៃដែលព្រះកៈសវៈស្វែងស្ដាំបានសម្រេចធម៌ចំពោះព្រះមោគលានបានសម្រេចធម៌ចំពោះនៅថ្ងៃទី7ព្រះសារិបុត្របានសម្រេចធម៌ចំពោះនៅថ្ងៃទី15នឹងក៏ជាការអបស្ទល់ការផ្សព្វផ្សាយមិនរំពឹងតែតួអង្គសម្ដេចព្រះសម្មាសម្ពុទ្ធទេគឺត្រូវតែមានអ្នកជំនាញការដើម្បីផ្សព្វផ្សាយពុទ្ធសាសនាមានភាពជាចម្បងចំណុចបញ្ចប់លក្ខណៈសំខាន់របស់បនមេកបោជាព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ស្ថាបនាអគ្គសាវកទាំង2អគ្គសាវកព្រះសារីបុត្រនិងព្រះមុគលានជាអគ្គសាវកស្វែងស្ដាប់ទាំងពលជាតួអង្គដំណាងព្រះសម្មាសម្ពុទ្ធផងដែររួមរងគឺជានយោបាយនៅក្នុងពុទ្ធសាសនាយើងគិតថាគឺជាសាសនាកិច្ចមួយហើយប៉ុន្តែលក្ខណៈសំខាន់នេះនៅក្នុងពុទ្ធសាសនារបស់យើងនេះគឺជាឧត្តមគតិគឺជាគោលការណ៍គឺជានយោបាយដើម្បីឲ្យពុទ្ធសាសនារីកចម្រើនចឹងធម៌ភាពប្រន្តែសំដែងបញ្ជាក់ខ្លះខ្លះដើម្បីឲ្យញាតិញោមទាំងអស់បានយល់បានជ្រាបច្បាស់នៅបុណ្យថ្ងៃមាឃបូជាយើងបុណ្យដីតីឬក៏ជប់លៀងឬក៏មានពិធីកម្មជប់លៀងអ្វីខាងក្រៅនៅផ្ទះយើងដឹងជាក់ច្បាស់ណាស់ប៉ុន្តែយើងជាអ្នកកាន់ពុទ្ធសាសនាគួរឲ្យតម្លៃព្រោះណាគឺយើងមានការបូជាដល់រលឹកនឹកគុណតួអង្គព្រះសម្មាសម្ពុទ្ធរតនៈទាំង3ពុទ្ធរតធម្មអង្គសង្ឃរតជាដើមឬយើងរក្សានៅប្រពៃណីពុទ្ធសាសនាក៏ដូចជាយើងធ្វើខ្លួនរបស់យើងចូលឲ្យដល់នៅពុទ្ធសាសនាពិតពិតប្រសិនបើយើងចូលពុទ្ធសាសនាពិតពិតគឺមានសទ្ធាខាងដើមមានបញ្ញាខាងចុងក្រោយគឺកម្របកលណាដើម្បីមកទៀមទាឬក៏មកបបួលឬក៏ប្រែកន្លះវិធីពីសាសនាទៅសាសនាណាណាអញ្ចឹងនៅក្នុងថ្ងៃ15កើតខែមីនាគឺជាថ្ងៃមួយពុទ្ធសាសនាទាំងប្រសងទាំងរហោះពុទ្ធសាសនិកទាំង4របស់សកលសាសនាជាដើមមានឱកាសរក្សាមានឱកាសដើម្បីធ្វើសេចក្តីល្អបូជាពិតពិតនៅក្នុងពុទ្ធសាសនាហើយនៅក្នុងឱកាសនេះធម៌ភាពក៏មានកំណាផ្លាស់ផ្លាស់ដើម្បីអាឲ្យញាតិញោមទាំងអស់បានយល់ពីពុទ្ធកិច្ច5យ៉ាងរបស់តួអង្គព្រះសម្មាសម្ពុទ្ធផងដែរហើយជាការសំខាន់ព្រះសម្មាសម្ពុទ្ធតែងតែបំពេញកាតព្វកិច្ចសឹងសឹងតែមិនបានសម្រាកមួយថ្ងៃមួយយប់រហូតដល់45ប្រវត្តិសាស្ត្របន្ទាប់ពីព្រះសម្មាសម្ពុទ្ធបានត្រាស់អញ្ចឹងកំណាបនេះមានចំណងជើងថាព្រះពុទ្ធកិច្ច5យ៉ាងអញ្ចឹងទេសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ពីរាយសម្ដាប់ដូចតទៅពុទ្ធកិច្ច5យ៉ាងគឺអ្វីខ្លាំងចូលចាំឲ្យច្បាស់គ្រប់រូបបានបំណាច់អ្នកកាន់ពុទ្ធសាសនាត្រូវចាំកិច្ចការនៃព្រះអង្គពេ
bần ta bát tam chén miên nhiệt chạm đồ hồng chuồn mùi ong anh chuồn miên song đom rong tam sát miên đi say rồ xiêu trung trang xóm đánh thô đò sát ni có đòi a lay bờ sát bần vô trung úp mày bỏ sai xanh cái đấy ở yol ban rồ lúc rô tiên rẻ ao vát đò ra xóm ôi sát khó có lây an công oi pro phân không lùm an tam lâu đèl ban trùng phanh nhát nhân à triên trùng đo sai phanh ha đèl phùng tiêu đa mộng tràn đặt sống đánh trang sốt rư bò ra mặt tam phô phùng sát đèl song say chân lư pro mơ ni sai sát ta anh pro chức bắt bàn công rai đèl cu trác đắng trang thô thay tam phăng ni say sắt lô ca sẽ sắp pram nam ất miên khoang pre ong huy năng lợt mnung xa ất miên song rác pren cài gia ất miên lân ná pro đôi ban dường bát pre phút toàn xa xa thô chi a cha tu miên pran prat ban trong lâu trâu lùng an đo rạp đo bán nực biên hôm bọt cầm nạp việc phẩm phấn chỉ bỏ ràng khi sắp đọa xoăn trên kỳ siêu khâu và chồng thổ bọt rộp bọt bận đận dân quân trang kế sông nhận nhôm phụt bọt xa tiền ốc rì rì sẵn đạp đôi tờ tờ ព្រះមានព្រះភិអង្គឯណាទ្រង់ព្រះនាមថាព្រះគោតមកំចាត់ពិលេសទាំងតូចធំមិនឲ្យរូបរងសម្ដានៅទ្រង់ត្រាស់ដឹងឯងដោយប្រប័យឥតគ្រូដតីព្រៀនប្រដៅទ្រង់មានចរិយាឥតមងសៅករណាឆ្ពោះទៅសត្វរុក្ខនីនិងបញ្ញាគុណចក្ខុលុះធ្លាយ ជ្រោកឆ្ងាយទូលាយអនត្តាព្រះអង្គជាគ្រូក្នុងលោកាឥតមានគ្រូណាប្រៀបផ្ទឹមបានទ្រង់គង់ក្នុងវត្តវេលវ័នជិតទីកលននិវៀបស្ថានជិតក្រុងរាជក្រឹសដែនបុរាណដែលប្រកាសមានក្នុងមគ្គធិភិក្ខុអរហន្តដល់ពុនរាយ 1250 ចូលទៅគង្គល់នៅត្រៀបត្រាកបដោយមេត្តាដ៏ឧត្តមហើយទើបព្រះអង្គទ្រង់សន្និបាតសំដែងឱវាទបាតិមកសំចំពោះភិក្ខុសង្ឃដ៏ឧត្តមដែលមកជួបជុំនៅពេលនោះជាសាសនានៃព្រះពុទ្ធម្ចាស់ គ្រប់អង្គតែងត្រាស់ឥតមានមួយយ៉ាងសង្ខេបខ្លីល្មមពីរួចដោយគាថានោះ3បងក្នុងថ្ងៃពេញបរមីមេឃីកបណខត្តាល្អប្រកបឃើញប្រជុំពីគុកកំណត់ទ្រង់សម្ដែងបទវិនិច្ឆ័យជាច្បាប់សម្រាប់ភិក្ខុខ្ចី ពលគឺបាលីបត្តមកខាមានអត្ថបរិសុទ្ធដល់ថ្លៃថ្លាសូត្រថ្លៃឧបតសដ្ឋាតាមវេណីមួយទៀតកាលអង្គព្រះសកតសម្រេចអរិយបុត្រក្រុងវេសាលីមានភិក្ខុចោមរោមជាប្រកដីទ្រង់ប្រាប់សេចក្តីឲ្យដឹងដែរថានៅតែ 3 ខែទៀតទេត្រង់នឹងបែករេចូលនិព្វានបរិស័ទទាំងពួងយើងខំមានក្តីជ្រះថ្លាបានតន់ធោះគ្រប់យើងខ្ញុំសូមលើកព្រះសង្ឃពុទ្ធនឹងសង់ជាបុត្រខេណាស្រោបនិព្វានកន្លងយូរថ្ងៃយប់នឹកមិនបានឈប់ដោយជ្រះថ្លាយើងខ្ញុំបានដល់នខត្តរិទ្ធ
mừng quân ở cực thực thùng ở xa bàn nôm khuyên thuở xạ cà ra tiên thuộc chia ả tị ta phần phải dân khả nhông miên chật trách lịch riêng chụp chụm khoa khoai tình ảnh đâm bay xạ cà ra tạ tay bồ chìa khọt rảy đòi chật trọng sông khoai bóng cung sông bồ chìa chúc bệnh phạm cơ vi xa vẹn xong tạm cả chúc phẹn nây bệnh ong nước biển vô lùng hơi cả đầy cao đè xâm đầy bệnh phạt tiêu mau khai miệng nguyên cho quân nằm ấy bệnh chẳng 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 rương ràng xây ở bó sật bị xây và rì sụt thị đòi bồn bồ trì tam sợ thi sụt đầy sụt thị miền cực rì sát na sát đa dương ngọt ni công càng thi rì dù ở quanh vô sùng ở cả an cầm nạp tỷ bảy cầm nạp này có chia cầm nạp không thằng ngày miệng cơ bố chi hoàng đai đầm bầy ở giờ chia quân ta xa xa lịch cái chân tưởng ốc tàng bà phí khẩu xong tàng quân bọn xa tàng ốc bàn rì rì có đôi chìa bàn chí rạc la nọc nông ca bố chi nô rõ tàn nạ tàng bầy mình miên rõ tàn nạ bật tây phí rịp tàng bà nó dường dân khởi như vốn dân khởi rõ tàn nạ bật tây tây đại dân khởi thà kèo con bị tù sô rô ca đại chìa vật thọ miên đồng lại vẫn tại vì miền đồng lại trong khu mình ao hay trong nơi sầm khánh cứ robot thằng ở nó có chia cương tông tiên chất robot dương ở chọc cho viện được nồng nồng cam được hộp được hộp ở được hộp chuyện đa vẫn tại rót tận nạn đại prasama sầm phật tôn bậc ca sầm đại những cứ chia rót tận nạn bỏ sầm khánh nó không có một tờ sách ná và sân ba bậc có lấy nạn nguy càng gặp họ có phải chật bàn tông tiên chạy cho bàn hơi cứ một bàn nó chọc chọc vẹn nó có nồng viêu vọt ta sáng xa nó quên chẳng hành tế vì vô tha viêu vọt ta sáng xa chỉ vứt nó bỏ nhớ vì mùi thứ hai tuần mùi thứ hai mùi khai chân nam với chật đám cứ ta anh ta lư ta anh ta chụp ở tiên hà sẽ cất đầy tục nó bị chân sẽ đầy tụng người trả hay sẽ đầy sống tịch trong đầm bay ở nhà nhôm tông tia nhiều đoạn tàn nạn để miền vật bột vật thô nâng vật sáng ai dân thọp cho thật phốt thang xã rõ năng cả trang mỹ khi nhóm bà cả rõ ná miền vật bột chia tì phân chia tiệt lực thông ngang xã rõ năng cả trang mỹ khi nhóm bà cả rõ ná miền vật thô chia tì phân chia tiệt lực sang khang xã rõ năng cả trang mỹ nhông bà cà rà ná mình vào xong chia tì phần chia tì lực ta nít con tay chia vị cha khai khai rứa có chia phụng nấu khai khai rồi bao dương nhẹ mình chia và xong chia và xong xa xa tế và xong bao dương ăn tông tiên nửa rộng tàn hạ tàng bấy phất nát cố nhưng trong tổng phát biên dương miên tập phụt thô và xong chia tì lực phân tác dương ăn bàn phát bát đa tan phần luôn đoàn trầm trầm nào tế chẳng cứ chịu vị trang mỗi đại mình bật bật chẳng nó không có các bồn một miệng của bố chia chẳng làm nít cả sông nó cũng nạp bệnh đại sở tệ chịu bằng tọt tha và nhận dụng tiếng ổn bạn rì rì bạn bố chia bật bật tờ tàm như kia rồi bỏ của tất sản nạn thằng ngày nít tệ thầy quỳnh bò rồi mấy khai miệng bộ quỳ ốc các lạy qua quân lư rẽ sức mây nây bệnh chăn trí sở lạc mệt khía lư chẳng bỏ rơi sắp trâu tròn lần thằng này xa vẹn xôn lạc bát một sạp bỏ vát nây bệnh xăm phút bệnh ổng bỏ xa vi sạch bỏng phót miền thổ bỏ rơi sắp lơ ọc lục cả châm nguồn dàng tràn đo ọ la rất ất nát rụng lực nấu phê vì lì mùi bòn phi rồi hà sập ra ông bàn một chật chọn rồi chung chụp ni
ក្នុងសំណាក់នៃព្រះអង្គសាស្តាក្នុងទីមហាវត្តវេលវន្តកលន្តកនិវេបសថានជាទីក្សេមក្សានដ៏មានសុភ័ណ្ឌនៅក្រុងវេជ្ជគ្រឹះនាពេលសាយ័នសេមាខេតខណ្ឌមគ្គធរណទី3ប្រសងសាវកទាំងនោះអេហេភិក្ខុយ៉ាងពិតប្រកបលោកសុតតេបានឧបសម្បត្តិសម្រេចអរហន្តខ្សែចក្រតណ្ហារីអង្គទី4ប្រះភិក្ខុសង្ឃសាវកគ្រប់អង្គជាអរហន្តាសម្រេចនៅផ្លូវបតិសម្ពិធានិងអភិញ្ញា6ទាំងអស់សាវកសន្និបាតគឺមានលក្ខណៈព្រះពុទ្ធទ្រង់ត្រាស់សម្ដែងឧបាទការរៀបប្រជុំសាវកបែបនេះជាកិច្ចពិសេសនៃព្រះមុនីនាថហៅថាចតុរង្គកសន្និបាតបានស្ដាប់ឧបាទព្រះតថាគតប្រជុំប្រកបដោយអង្គ4ហ្នឹងបណ្ឌិតបានដឹងមានតែម្ដងគត់ក្នុងសម័យកាលនៃព្រះសម្ពុទ្ធជាសັບបញ្ញុតព្រះនាមគោដមសំដែងអវាទបាតិមោគៀថាប្រយោគដកធរដមដើម្បីគោរពឲ្យបានក្រឹកក្រមឲ្យបានស្អាតស្អំក្នុងពុទ្ធសាសនាក្នុងថ្ងៃនេះដែលតែងតាំងរៀបចំសាវកឆ្វេងឆ្នាំអមព្រះសាស្តាព្រះសរបតកំពូលប្រាជ្ញាព្រះមោគលានាកំពូលរិទ្ធមានហេតុមួយទៀតអស្ចារ្យពេកក្រៃតេថៃនៃថ្លៃថ្ងៃពេញបរមីខែមិញនោះដែរព្រះពុទ្ធជិនស្រីសម្រេចប្រតិកំណត់សង្ខារនៅ3ខែទៀតនឹងរលត់ខណ្ឌព្រះអង្គចូលកាន់និព្វានពិតណាគម្រប់ព្រះជន្ម80វស្សាទុកព្រះសាសនាយ៉ាងល្អពេកក្រៃតេថៃថ្ងៃនេះយើងចូលចាំជាជាឧបលក្ខិតសម័យពុទ្ធបរិស័ទអ្នកមាននិស័យបង្គំថ្វាត់ថ្វាយដល់ព្រះភគវិយើងខ្ញុំទាំងអស់ជាពុទ្ធបរិស័ទបានមកប្រតិបត្តិប្រជុំគ្នាគ្នារៀបគ្រឿងប្រដាប់សក្ការៈបូជាមានទៀនធូបផ្កាលំអត់ចិត្តចង់ដោយចិត្តជ្រះថ្លាយ៉ាងច្បាស់ប្រជាក់ជំនឿជឿជាក់ក្នុងព្រះពុទ្ធអង្គមានព្រះពុទ្ធរូបតាំងស្នងព្រះអង្គទ្រង់ស្ដេចមកគង់ប្រថាប់ថ្លៃថ្លាយើងខ្ញុំសូមថ្វាយសក្ការៈបូជាគោរពវន្តីព្រះរតនត្រ័យគោរពវន្តីព្រះត្រៃរតនាព្រះពុទ្ធព្រះធម៌ព្រះសង្ឃមហិមាដោយកាយវាចានិងចិត្តប្រពៃបបិទ្ធព្រះពុទ្ធព្រះទុសពលវិចិត្រនិមលនាមាពិធីមានរិទ្ធដាច់ចាស់គុណព្រះបារមីលបាញ់3សុសាយក្នុងលោកត្រៃភពទ្រង់ជាបូជាអរហៈបុគ្គលបញ្ញាញាណយល់ដឹងទាំងគ្រប់សពព្រះធម៌ព្រះអង្គដ៏វិសេសកបប្រព្រឹត្តបានស្ងប់រងាប់ទុកបានព្រះពុទ្ធជាគ្រូនៃមនុស្សទេវតាឥតមានបុគ្គលណាប្រៀបទំស្មើបានទោះបីព្រះអង្គបានចូលនិព្វានតែព្រះទ្រង់ញាណបានបដិសេធថា
វិសុទ្ធវិធគឺធម៌វិន័យ84,000 ធម្មខណ្ឌរីមហាគុណព្រះភគវន្តដ៏វិសេសធ្ងន់ពិតប្រាកដមែននិងព្រះពុទ្ធរូបដែលស្នងព្រះអង្គបានប្រថាប់គង់នៅគ្រប់ទីឋានសិរីរកធាតលោស្អាតកល្យាបានបដិស្ថានប្រទេសតូចធំហេតុនេះសូមព្រះពុទ្ធដ៏មានបុណ្យមេត្តានិមន្តសង្គ្រោះយើងខ្ញុំទទួលនៅគ្រឿងសក្ការៈឧត្តមដែលបានរៀបចំមេខៈបូជាដោយគុណដេចះនៃព្រះបារមីមេខៈពុណ្ណមីក្សេមក្សាន្តសុខាសន្តិស្រោចស្រោសពដែនឋានមាមនុស្សសត្វទេវតាបានវត្តនីដើម្បីនឹងបានផលានិសង្ឃដល់ខ្ញុំព្រះអង្គបរិស័ទគ្រប់គ្នាប្រកបដោយសុខចម្រើនគ្រប់គ្រីរួចចាកទុក្ខាដល់និព្វានសូមអនុមោទនីអូកំណាប់ទី4ជាស្នាដៃតតៃនិពន្ធដោយលោកពូគួយសុធុនហើយធម៌ភាពខ្ញុំករណាធម៌ភាពសូមឱកាសអាកំណាប់នេះមានចំណងចង្ថាត្រង់ប្រសូតចឹងទេសូមញាតិញោមពុទ្ធបរិស័ទទាំងអស់រីករាយសម្ដាប់ដូចតទៅកាលព្រះសិទ្ធត្ថអង្គម្ចាស់ថ្លៃស្ដេចចុះចាប់តីនៃព្រះមហាមយាទេវីពុទ្ធមេត្តានៅឆ្នាំរកាពេញបារមីនាខែអាសាឍថ្ងៃប្រហោះជារាជអរុសនៃព្រះស្រីសុទ្ធោទនៈរាជម្ចាស់ផែនដីកបិលអផោះបុរីរាជសីមាស្ដេចទ្រង់ប្រសូតចេញចាកផ្ទៃមេត្តានៅថ្ងៃសុខសប្បាយខ្លាំងនាពេញបរមីវិសាខាឆ្នាំចរនោះណាមានសុស្ដីនៅពេលដែលព្រះវរមេតាយត្រាចេញពីរាជបុរីកបិលផុសទៅដើម្បីបង្គំព្រះបិតាមេតានៅទេវតហៈរាជធានីដល់លំភិនីវណ្ណខ្លៃខ្លាត្រង់ជ្រក់ក្រមមកលោកសាលព្រឹក្សាទីវីត្រង់ជាត្រង់ឈឺផ្ទៃធងឈួរតောင်းមេឃព្រឹកព្រឹកសាសាអីបត់ត្រកាលឆោមប្របីប្រសោតចាក់គោរុះរងវៃវិស័យអ្នកទេចាក់ធម្មីប្រសោតភ្លៀងឈួរដើរឆោមឈៀន7ជំជៀនព្រះបាទីត្រង់បានបនភ្លឺព្រះវិចារថាយើងនេះណាជាចំបងលើលោកទាំង3ឥតនៅណាផ្ទឹមស្មើអាត្មាយើងជាម្ដងជាតិនេះជាជាតិបំផុតហោយើងនឹងចំចងសត្វទាំងឡាយឲ្យឆ្លងដល់ទីដ៏ខ្សែងខ្សាដោយធម្មជាតិអត្តបរិយាយឲ្យឆ្លងដល់ត្រៃនិព្វាននីសូនឆ្ងាយចាក់ទុកសុខសមហេមីទីត្រង់ប្រសូតនោះព្រះបាទអសោកនាតស្ដេចឥណ្ឌាត្រង់សាងគោលថ្មអសុភីមួយជាអនុសាវរីយ៍ខ្ញុំសូមក្រាបថ្វាយបង្គំស្មោះចំពោះព្រះអង្គព្រះមហាមុនីស្ដេចត្រង់ប្រសូតនៅត្រង់ទីសួនលំភិនីដល់សិទ្ធីសូមសុខសុស្ដីជាមង្គលចូលដល់ខ្ញុំនិងអ្នករាល់គ្នាដែលបានសូត្រស្ដាប់សព្ទពលនីពុទ្ធប្រវត្តិនេះកំបីខណ្ឌកំណាប់ទី5ក៏ជាការតតែងរបស់ខ្ញុំប្រុសគួយសុខសំដែង
មានចំណងជើងថាត្រង់ត្រាស់ដឹងអញ្ចឹងទេសូមញាតិញោមពុទ្ធបរិស័ទគណៈគុណចាស់រីករាយសម្ដាប់ដូចតទៅការព្រះសិទ្ធត្ថដ៏មានបុណ្យប្រជញ្ញ15មួយវស្សាត្រង់សោយរាជជួព្រះបិតាគ្រប់គ្រងរដ្ឋាកបលផុសជាមួយព្រះនាងយសោធារីពំពីក្សត្រីស្រីល្អស្រស់ប្រសាលើស្រីស្នំទាំងអស់ប្រកបដោយជួតកាងកាណាស់ណាលុះដល់ព្រះជន្មបានគ្រប់ធួន29ព្រះវស្សាទ្រង់បានអស់រស់មួយថ្លៃថ្លានាមថាព្រះគុលល្អប្រំប្រៃក្នុងថ្ងៃរាហុលកើតនោះមិញទ្រង់ចេញបព្វជិះដោយគ្មានក្មៃបច្ឈឹមបត្តិបត្តិតឹងពេកក្រៃដើម្បីឲ្យឆាប់បានត្រាស់ដឹងក្រោយពេលទ្រង់លះព្រះកិរិយាទុក្ករៈនោះណាទ្រង់រំភើបមកឈឹមបាត់បានត្រាស់ដឹងធោថ្លៃឥតថ្លឹងដកខ្សែខ្សានៅនីថ្ងៃពុទ្ធពេញបរមីពិសៈរង្សីរកាបានជាសពបញ្ញូពុទ្ធកង្កាប្រជាប្រាច់ប្រោះឆ្លោះលោកកានៅក្រមដើមពោមានមានគុលនៅត្រង់មណ្ឌលឈ្មោះកេយីក្បែកឆ្នេរអ្នកទីនៃរាជរាបានជាគ្រូគ្រប់សពហុក3ទីត្រង់ត្រាស់ដឹងនោះព្រះបាទអសោកនាតស្ដេចផែនដីត្រង់សាងប្រស្ដោបល្អប្រំប្រៃសំកល់ទីដីត្រង់ត្រាស់ដឹងខ្ញុំសូមក្រាបថ្វាយបង្គំវន្ទីចំពោះព្រះភគវីជាទីពឹងព្រះអង្គឈ្នះមីហើយត្រាស់ដឹងសំឡឹងត្រៃនីនិព្វានពិតសំបនដែលយើងរួបរួមគ្នាព្យាយាមពុះពារទាំងឆ្ងាយចិត្តទុកក្តៅរងាយុគយុគនិតប្រឹងអស់កាយចិត្តបត់ជ្រះខ្លាសូមបងទាំងនេះជួយនាំមុខឲ្យឆ្លងផុតទុក្ខដោយប្រាថ្នាសូមឲ្យបានកើតជាតិណានាជួបទន់សាសនាព្រះត្រង់ទ្រានសូមកុំឲ្យជួបភ័យអន្តរាយរោគគៀទាំងឡាយកុំបីមានសូមកុំឲ្យជួបការអត់ឃ្លានរស់រហូតនឹងពៀនកុំខានសូមអនុមោទនាកំណាបនេះផងដែរគឺជាការតាក់តែងដោយញោមគួយសុទ្ធទៀតកំណាបនេះមានចំណងជើងថាដាក់អាយុសង្ខារនិងបរិភានអញ្ចឹងទេសូមកូនណាកូនចាស់ញាតិញោមទាំងអស់ព្រីអីសន្តាប់ដូចតទៅអាកាសត្រជាក់ធ្លាក់ចំណោតាមព្រែកទឹកខោសូររងំស្រណោះវាស្រែខែកអាត់យំម៉ែឪជួបជុំសុខសប្បាយថ្ងៃហើយនឹងយប់កន្លងទៅបន្សល់ទុកនៅរឿងទាំងឡាយអ្នកស្លាប់បាត់បង់ទាំងរូបកាយអ្នករស់ខ្វល់ខ្វាយជាធម្មតាព្រះអង្គទ្រង់ញាណមានដាច់ជះសំដែងប្រាប់ព្រះអនន្តារត់ទេដាច់ជះបោទៅណាទៅបានដោយសារអបឫស្សីតថាគតចាស់ក្រំគ្រីហើយមនាលអនន្តអើយមានមុំអីដោយរត់ទេចាស់អបឫស្សីវស្សាឆ្នាំថ្មី80ឆ្នាំក្រោយព្រះអនន្តទ្រង់ចេញផុតពីព្រះសម្ពុទ្ធមិនយូរឡើយក្រោយផុតតាថ្ងៃត្រង់ហើយ
miệng mình còn tài còn sắp đà chân nằm sành khai miệng thằng ngày ạ tật bánh bò rồi mày bật thằng ngày mình na ra bóng trông đạn ai dụng xong xa trông bốc mộc mì kìa nục ai nâu ni pa la nâu ni pa wa lặn chặt đấy có bài về xa lấy grau cầm hành có grau thô rồi ni cực quân lấy có luôn xoạc xoay tổ ạc cả còi ngọt vì khổ chụp chung cho ni ông bè hẹo cơ vi trung ban tra xâm xảy kia thà ọt chàng nặng rung rung lực dạng chắc bạc tra ổ bà trung ban tra thà xong xa tương lai tay tài ọn kỳ rai vì ni khổ khát chỗ nẹ tương lai cùng bay bà mát prang prai xong xa ôi xong rảnh ca phía đài chmôn chnang đom đọt đôi đầy tôi cất đầy thông cất đầy cháu chân chân là trong trói rồi mênh tay tay miên kẻ đi gá bày thị thông bạc đà nít chìa cảm vật giang là chỉ vật sọc sắp sắp co mênh chạc miên cỏ bìa rửa quần đất trong trói rồi mênh tay tay sắp vật bắt bóng chỉ vật cỏ giang ngạc đài chỉ vật tật hạ cốt miên bảo man tích cổ rộp bị bệnh ẩn kịch cài prai vì thứ này nít tàu nâu trầm bệnh thai tật hạ cốt trâu tài và rạc nạc bì bầy khai cần lo giang gọc sàn sau sạch đài nạc bệnh trung nhiên vì dì vì lìa chụp lưu trong chỗ chiên hai chỗ nước biển cần lạc lạc rầy không khai phí xã thằng ngày âm kì chứ nằm sáng vì lìa trong riết rầy thằng ngày đọc rạm cả phình ba rầm mây bò rì xã bò rầy chụp trịp tra tì trong nước biển nốt tạng ngủ bài bài lâu tàu cồng cậu sen ra rèn nồng mùi cù xà lập rực xà miền tiếng xe la nâu chân lót công tha lai mà nụ sỏi sọ cả sông bay tê vật đá than tiếng ốc dùng sọ bọc ràn đại sơn lót lòn cọ cà cọ hụp hẹn đầy tì trông nếp biên nốt ấy lâu miền sổ tiếng ngầu ở bằng rầy xong còn tì đài là bạch chân sầy nếp biên lợi đầy cậu sẽ nè ra khăn ông sổ đô miền bạch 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 mạc mò có xa giang ở của chạc là đồng nàng bạch sọc bạch xa xa đá sổ đô sổ đừng cài nhà xe nà sổ nẹn tàu đỏ bật chật chật đất đất chuông khởi đôi bà sọc nâu trông nô miền bóng chi vô thoái lạc đầu tức nê tra hồ nực bà bóng nực hạ đồ chia nâu thamay nực bà chân sầy bọc sòi sòng nực đỏ bà thô lọ hộp hòng nực thèn bà sòng ong xa viên chạp tàng ông quỷ ngày này từ sông đá tam lâu bạc a ri yê cỏ mà lục bạc thô đỏ trọt chè hột quỷ ẩn tiệm nịnh bụi mì sông oi ọc lâu mẹ bà sốt đạp bỏ bọt xa xa bạc hiện cơ bí bàn sọc chùm ra cực cực nì công quầy liệt lì nà là សូមអរគុណទាំងនេះពលកំណាប់ចុងក្រោយនេះគឺជាការជ្រះថ្លាទោះបីជាយើងមិនបានទៅដល់ដែនដីពុទ្ធភូមិក៏ដោយ
ក៏យើងមានការរីករាយជាពិសេសនៅក្នុងការបូជាក្នុងថ្ងៃមាឃបូជាជាពិធីកម្មនៅក្នុងពុទ្ធសាសនាទាំងអស់អញ្ចឹងទេថាភាពសំលើកស្នាដៃរបស់ញោមប្រុសរបស់សក់គួយសុទ្ធទៀតហើយដែលលោកបានតតែងអំពីកំណាបានមកសឹកព្រះអញ្ចឹងទេសូមគុណាគុណចាស់រីករាយពុទ្ធបរិស័ទរីករាយសម្ដាប់ដូចតទៅបានមកសឹកព្រះសប្បាយណាស់ទាំងក្មេងទាំងចាស់គួរចាស់ខ្លាអ្នកដែលធ្លាប់កាចប្រែរៀបសាខឹងខុសយ៉ាងណាចេះអត់ទ្រាំព្រោះតែប្រគុណបុណ្យបារមីនៃព្រះជន្មស្រីប្រុសរៀបចំសំដែងព្រះធម៌ដល់ដល់ដឹកនាំសត្វលោកឲ្យផុតភ័យទោះជាបាត់អង្គព្រះទ្រង់ញៀនស្ដេចទ្រង់និព្វានទៅហើយក្តីសល់តែព្រះស្ដោព្រះចិត្តដៃយើងខ្ញុំប្រស្រ័យសូមវន្ទីសូមថ្វាយបង្គំព្រះពុទ្ធសទ្ធាដែលមានប៉ុន្មានឋាននានាលង្ការនៃបាទាំងនេះយកជាពុំនឹងបន្តទៅបានជាអារម្មណ៍ជាប់ចងចិត្តជាកតេនិមិត្តដិតចុះនៅហើយហមថ្នមចិត្តជាប់តាមផ្លូវក្នុងដំណើរទៅព្រះនិព្វានផងសូមអនុមោទនាគណៈគុណចាស់ញាតិញោមពុទ្ធបរិស័ទទាំងអស់ផងដែរក្នុងថ្ងៃបុណ្យមាឃបូជាគឺដែលអាភិបាលសំដែងក៏ដូចជាស្នាដៃអត្ថបទកំណាប្រព័ន្ធអ្នកនិពន្ធយើងដ៏វិចិត្រដ៏ប្រសើរក៏ជាការចូលរួមនៅក្នុងថ្ងៃបុណ្យមាឃបូជានៅវត្តទេពធីតារាមខេត្តសិរីវិស័យប្រទេសកាណាដាផងដែរនេះគឺជាទិដ្ឋភាពថ្ងៃដំបូងផងដែរដើម្បីឲ្យញាតិញោមទាំងអស់បានជាច្បាស់ឬក៏ជ្រាបនៅអ្វីដែលជាបនរបស់ពុទ្ធសាសនាហ្នឹងណាព្រោះគឺបនរបស់ពុទ្ធសាសនាហ្នឹងគឺមានលក្ខណៈសំខាន់ចឹងមានលក្ខណៈសំខាន់មានលក្ខណៈបង្កប់អត្ថន័យដើម្បីឲ្យញាតិញោមទាំងអស់បានបូជាបានចូលដល់នៅក្នុងរតនៈទាំង3ដោយអាត្មាភាពបានសម្ដែងហើយមានការលើកលោកខ្វះខាតសំខាន់ណាស់ក្នុងចាស់ញាតិញោមទាំងអស់ខន្តីបៃតោមិនពោអញ្ចឹងទេសូមញាតិញោមទាំងអស់ជួបឬក៏ប្រាថ្នាមានសុខភាពល្អហើយជួបនឹងព្រះច្បាស់មធរប្រាថ្នានឹងពុទ្ធពរណាសម្បត្តិណាសូមសម្បានសម្ដែងដោយសេចក្តីប្រាថ្នាអញ្ញសង្ឃេបពីអ្នកសម្បត្តិពុទ្ធទេសនាអមទៅដោយបទកំណាថ្មីថ្មីបានជាកតិសិទ្ធិប៉ុនតតថាដើម្បីដាស់សតិសមាធិគុណៈគុណចាស់ញាតិញោមទាំងអស់ឲ្យស្ថិតនៅក្នុងពីព្រៀងបណ្ដាលរបស់ព្រះសម្មាសម្ពុទ្ធចឹងទេសូមអនុមោទនាសាធុសាធុសា